ប្រជាពលរដ្ឋមួយចំនួនធំគាត់មានការសាទរខ្លាំងមែនទែនចំពោះការចោះប្រតិបត្តិការក៏ដូចជាការអនុវត្តនៅវិធានការមួយចំនួនពីខាងសមត្ថកិច្ចជំវិញការចោះធ្វើកិច្ចសន្យាបញ្ឈប់ការលេងល្បែងភ្នាល់តាមរយៈអនឡាញនៅក្នុងស្រុកថ្ពង740ទីតាំងតាមការពិតទៅនេះគឺជារឿងរ៉ាវមួយដែលល្អខ្លាំងមែនទែនពីព្រោះថានៅក្នុងសប្ដថ្ងៃនេះចាគឺឃើញថាមានអ្នកដែលគាត់លេងល្បែងភ្នាល់តាមប្រព័ន្ធអនឡាញច្រើនមែនទែនដែលនេះគឺជារឿងមួយដែលមិនគួរតែប្រព្រឹត្តនោះទេការិយាល័យពាក់ព័ន្ធកងកម្លាំងទាំង3ប្រភេទនិងលោកមេឃុំទាំង7នៃស្រុកថ្ពងបានចុះពង្រឹងការងារសន្តិសុខសម្រាប់ធ្នាប់ការទប់ស្កាត់ការលេងល្បែងស៊ីសងតាមអនឡាញដែលធ្វើឲ្យប្រជាពលរដ្ឋមួយចំនួនវក់នឹងល្បែងចាញ់អស់លុយតាមទាំងបញ្ចាំទ្រព្យសម្បត្តិទៀតផងអញ្ញាធរក៏បានចុះទៅបិទអាជីវកម្មនិងឲ្យធ្វើកិច្ចសន្យាបានប្រមាណ740ទីតាំងដើម្បីឲ្យម្ចាស់ទីតាំងត្រូវបញ្ឈប់ការផ្ដល់ទីតាំងដល់អ្នកលេងល្បែងតាមអនឡាញទាំងអស់នៅក្នុងខេត្តកំពង់ស្ពឺនៅថ្ងៃទី28ខែសីហាឆ្នាំ2022ប្រជាពលរដ្ឋក៏ដូចជាអ្នកដែលមិនចូលចិត្តល្បែងមានការសប្បាយចិត្តយ៉ាងខ្លាំងដោយមានការយកចិត្តទុកដាក់ពីអាយ៉ដាំវ័យសំណាងអភិបាលខេត្តកំពង់ស្ពឺនិងលោកគៀវលៀងគីអភិបាលស្រុកថ្ពងបានចាត់ឲ្យលោកប្រធានការិយាល័យពាក់ព័ន្ធកងកម្លាំងទាំង3ក្នុងស្រុកសហការជាមួយនឹងកម្លាំងឃុំទាំង7ចុះទប់ស្កាត់និងបង្ក្រាបល្បែងស៊ីសងតាមអនឡាញបានប្រមាណ740ទីតាំងចាគាត់ថាច្រើនមែនតើ40ទីតាំងទឹកមកទៅក្នុងស្រុកថ្ពងនេះបាទមិនតិចទេច្រើនខ្លាំងជាចំនួនមួយចានឹងចុះបិទអាជីវកម្មដែលធ្វើកិច្ចសន្យាឲ្យម្ចាស់ទីតាំងត្រូវបញ្ឈប់ការផ្ដល់ទីតាំងដល់អ្នកលេងល្បែងតាមអនឡាញទាំងអស់នៅក្នុងស្រុកថ្ពងខេត្តកំពង់ស្ពឺឆ្លើយតបទៅនឹងគោលនយោបាយភូមិឃុំមានសុវត្ថិភាព